ជម្រាបសួរបងប្អូនអរគុណបងប្អូនកំឡុងបងប្អូនញ៉ាំអីហើយនៅបងញ៉ាំបបរគ្រឿងទាំងអស់គ្នាបងប្អូនកំឡុងឈ្ងុយហើយក្តៅក្តៅបងនេះជម្រាបសួរបងប្អូនអរគុណបងប្អូនកំឡុងនឹងខ្ញុំអត់មានអីញ៉ាំទេមានតែបបរគ្រឿងបងប្អូនហើយបបរបងខ្លួនឯងហើយឡើងក្តៅឈ្ងុយឆ្ងាញ់បងនេះអត់មានសាច់ទេច្រើនតែមានតែបហាត់គីហើយជ្រូកស្ងោរនឹងតិចបបរលក្ខណៈដំណើរយើងអត់បានត្រៀមឲ្យច្រើនទេបាទរសជាតិឆ្ងាញ់មានទឹកប៉ាតេទៀតណាហើយបើហត់តបាសិកោបាសិកោខ្លះស្រីនៅហើយប៉ាតេនៅម្ដុំណាយក៏ដាក់ទៅយើងដាក់ទេបបរហ្នឹងរសជាតិវាខ្លាំងហ្មងបាទដាក់សៀងឯបណ្ដៃអឺហើយតាមទេសនេះដើម្បីឆ្ងាញ់បងប្អូនបើគីជឺហើយនឹងចាប់ប៉ឹងអឺ